អូខេសួស្តីបងប្អូនអរគ្នាបាទខ្ញុំបាទប៊ីថ្ងៃនេះបាទរីករាយជាមួយនឹងការវីដេអូទៅវីដេអូចែកមលែកបាទឬចែកមលែកជាមួយបងប្អូនពីព័ត៌មានពីចំណេះដឹងខ្លះខ្លះអីចឹងណាបងប្អូនបាទអញ្ចឹងខ្ញុំសូមសៀតចូលទីបងប្អូននេះស្តុករបស់ខ្ញុំបាទប៊ីបាទធ្វើការរៀបចំរួចហើយនោះគឺជាស្តុកថ្មីរបស់ខ្ញុំបាទដែលក្មេងក្មេងកំពុងតែប៉ូលាខ្វាក់ខ្វាក់នោះបងប្អូនណាបាទទើបតែនាំចូលពី3ថ្ងៃឥឡូវបញ្ចប់ការរៀបចំគឺថ្ងៃនេះគឺយើងដាក់តាំងលក់តែម្ដងប្រហែលទៀត2ម៉ោងទៀតយើងអាចធ្វើការលក់បានតែម្ដងបងប្អូនណាបាទសូមបញ្ជាក់ថាបងប្អូននៅក្នុងស្តុកខ្ញុំបាទមាន010 11 12អីចឹងទៅមាន option 2 option 3 option 4បាទ option solar ប្រភេទឡានស្អាតស្អាតគឺនាំចូលមកពីអាមេរិកតែម្ដងបាទដីតម្លៃបាទតម្លៃគឺផ្ដោតទៅលើការចែកចំណែកបាទគុណភាពគឺផ្ដោតលើគុណភាពដែលល្អដែលគិតថាមូល 100% មិនបុកមិនកាត់តមិនដូរពណ៌អីចឹងទៅបងប្អូនណាមានការធានាត្រឹមត្រូវពីខ្ញុំបាទ B គឺមួយខែបាទខែពេញតែម្ដងហើយអ្វីដែលយើងនាំចូលគឺប្រភេទព្រុសពណ៌សកម្ៃសុទ្ធបាទពណ៌ផ្សេងមិនលក់បាទពណ៌ផ្សេងគឺមិនយកមកលក់ទេបងប្អូនណាបាទឡានស្អាតស្អាតខ្ញុំគិតថាបងប្អូនបាទឡានច្រើនឡានមានច្រើននៅលើទីផ្សារតែឡានស្អាតពេលខ្លះក៏ប្រប៉ារដែរបងប្អូនណាអញ្ចឹងបងប្អូនសូមការរីកិតនឹងការចានណាការជិវតឡានទាំងអស់វិញត្រូវផ្សាយចានឲ្យបានវេឆ្ងាយអូខេបាទបងប្អូនថ្ងៃនេះខ្ញុំបាទ B គឺអ្វីដែលខ្ញុំចង់ធ្វើវីដេអូឡើងគឺចង់ប្រាប់ពីបងប្អូនពីព័ត៌មានខ្លះខ្លះពីបញ្ហាឡានពីបញ្ហាសង្គមបច្ចុប្បន្នជាមួយនឹងការពេញដូរតែម្ដងបាទដោយសារខ្ញុំនៅផ្នែកឡានខ្ញុំដឹងពីព័ត៌មានឡានច្រើនខ្ញុំដឹងថាពីឡានច្រើនទេហេតុអីបានយើងដឹងពីព័ត៌មានឡានបងប្អូនបាទគេថាយើងសែតគប់អីបាទគេថាយើងសែតគប់អីយើងបានហ្នឹងសែតគប់អីគឺអារម្មណ៍យើងអញ្ចឹងបាទយើងសែតគប់មួយមនុស្សល្អគឺយើងនឹងល្អដែរបាទអាចនឹងល្អដែរបាទយើងសែតគប់ជាមួយនឹងមនុស្សអាក្រក់យើងអាចនឹងប្រែប្រួលអារម្មណ៍ទៅជាមនុស្សអាក្រក់បាទហើយបើសិនជាយើងមានមិត្តភក្តិល្អយើងតែមានយើងក៏ជាមនុស្សល្អដែរភាគច្រើនតែបើយើងជាមនុស្សមានសែតគប់មនុស្សមិត្តភក្តិមិនល្អយើងក៏អាចនឹងមិនល្អដែរបងប្អូនអញ្ចឹងគាត់ថាយើងរៀនអីបានហ្នឹងបាទរៀនអីបានហ្នឹងចង់ធ្វើអីបានហ្នឹងអញ្ចឹងបងប្អូនបើសិនជាយើងចង់ទិញឡានស្អាតបងប្អូនក៏ត្រូវធ្វើຫມិច្ចបងប្អូនបាទបងប្អូនត្រូវធ្វើຫມិច្ចបងប្អូនបាទកាលណាយើងចង់ទិញឡានស្អាតបងប្អូនត្រូវមើលអ្នកលក់តើអ្នកលក់ហ្នឹងរបៀបម៉េចខ្លះបាទអ្នកលក់ហ្នឹងរបៀបម៉េចខ្លះបងប្អូនមើលដល់វិទ្យាដល់ការចានណាបាទអញ្ចឹងត្រឡប់មកវិញបងប្អូនថាអ្វីដែលខ្ញុំចង់និយាយនៅបច្ចុប្បន្ននេះគឺឡានប្រភេទឡានដែលបញ្ហាច្រើនបាទបច្ចុប្បន្ននេះគឺមានឡានដែលស្ទួនឯកសារច្រើនមែនទែនបាទស្ទួនឯកសារឡានបញ្ហាជាមួយនឹងប្រចាំបាទជាមួយនឹងឡានស្ទួនសាក់លេខឡានស្ទួនកាតគ្រីឡានស្ទួនម្ចាស់បាទម្ចាស់យំយែករកឡានម្ចាស់យំយែករកឡានម្ចាស់កំពុងដើររកឡានបាទជួបឡានយើងជួបឡានគេបាទអញ្ចឹងបងប្អូនប្រយ័ត្នឲ្យបានច្រើនអញ្ចឹងបងប្អូននៅពេលដែលយើងប្រយ័ត្នបានច្រើនគឺបាទហានិភ័យយើងគឺថត់ដល់0បាទចំណុចដែលខ្ញុំចង់ឲ្យបងប្អូនប្រយ័ត្ននោះគឺផ្ដោតទៅលើការជឿរបស់បងប្អូនត្រូវមើលអ្វីបងប្អូនណាបាទបងប្អូនត្រូវមើលទីតាំងបងប្អូនមុននឹងជឿបងប្អូនត្រូវមើលទីតាំងបងប្អូនត្រូវមើលម្ចាស់ឡានអ្នកលក់បាទត្រូវមើលអ្នកលក់គុំអ្នកណាគាត់ជាម្ចាស់លក់អ្នកណាគាត់ចាស់លក់អ្នកណាគាត់លក់អ្នកណាគាត់លក់មិនដឹងមួយណាជាប៉ិតប្រកបអ្នកណាគាត់ជាអ្នកណា
ចឹងបងប្អូនត្រូវមើលអ្នកលក់ផងបាទត្រូវមើលទីតាំងត្រូវមើលអ្នកលក់ត្រូវមើលសេរីថាអ្នកលក់ត្រូវមានលេខអ្នកលក់ឲ្យច្បាស់លាស់ថាអ្នកណាជាម្ចាស់អ្នកលក់ពិតប្រាកដបាទបាទកុំទិញហើយយករទេះបាទកុំទិញហើយកុំទិញបញ្ហាចូលផ្ទះអីចឹងហ្នឹងបងប្អូនបាទទិញបញ្ហាចូលផ្ទះហ្នឹងគឺបងប្អូនទិញបានឡានហើយតែបងប្អូនបានបញ្ហាជាមួយឡានចូលផ្ទះពេលខ្លះឡានដែលគេកក់ឡានដែលគេមលុះឡានដែលគេចេះគេចោលហើយស្រាប់យើងយកទៅมันបានឯកសារទេគេកុហកយើងថាឯកសារចាំថ្ងៃណាថ្ងៃណោះបើចាំថ្ងៃណាថ្ងៃណោះពិតប្រាកដវាមិនអីទេខ្លាចតែគេចាំហើយចាំទៀតចាំហើយចាំទៀតបងប្អូនដល់លឺចាំស្អែកទេបងប្អូនបាទពាក្យស្អែកហ្នឹងគឺពាក្យខ្លាចបំផុតសម្រាប់ខ្ញុំអ្នកលក់សម្រាប់ខ្ញុំអ្នកលក់គឺពិបាកណាស់គឺស្អែកពេលវេលាស្អែកហ្នឹងអញ្ចឹងស្អែកបើស្អែកពិតប្រាកដមិនអីទេកុំស្អែកហើយស្អែកទៀតបាទអញ្ចឹងស្អែកហើយស្អែកទៀតគឺជារឿងស្អែកទេបងប្អូនបាទអញ្ចឹងខ្ញុំចង់ចំណុចនេះខ្ញុំចង់ឲ្យបងប្អូននៅពេលដែលបងប្អូនចង់ជីវឡានឬក៏បងប្អូនចង់ជីវអីដែរលក្ខណៈថាជាការតែងបងប្អូនយកលុយទៅតែងបងប្អូនទៅប្រយ័ត្នព្រោះលុយយើងមានតម្លៃណាបងប្អូនណាបាទយើងជួបរឿងល្អគឺបានល្អខ្លាចតែយើងជួបរឿងបញ្ហាគឺបញ្ហាចូលខ្លួនណាបាទគឺខ្លាចបំផុតគឺសង្គមបច្ចុប្បន្នអញ្ចឹងបងប្អូនត្រូវប្រយ័ត្នឲ្យបានច្បាស់លាស់ជាមួយនឹងការជីវរបស់បងប្អូនណាបងប្អូនណាបាទទូតឡាននឹងថោកដោយឡាននឹងថ្លៃដោយជីវបំផុតគឺបញ្ហាបាទជីវបំផុតគឺបញ្ហាបញ្ហាគុំចង់ដោះបងប្អូនណាគឺបញ្ហាច្រើនគឺពិបាកណាហើយជីវិតឆាជីវិតយើងមិនមានបញ្ហាច្រើនពេកគឺពិបាកណាស់ពិបាកណាស់បងប្អូនណាបាទអញ្ចឹងការជិះឡានរបស់បងប្អូនបងប្អូនត្រូវមើលទីតាំងត្រូវមើលអ្នកលក់ត្រូវដឹងពីអាស័យដ្ឋានអ្នកលក់បាទត្រូវដឹងច្បាស់លាស់ទាំងអស់នោះហើយគឺបញ្ហាគឺកម្រនឹងមានណាបាទបញ្ហាមានកើតឡើងនៅពេលដែលយើងមិនបានប្រយ័ត្នបាទមិនបានប្រយ័ត្នបានន័យថាបងប្អូនទិញទៅតាមជោគវាសនាបងប្អូនទិញទៅតាមជោគវាសនាល្អគឺល្អចៃដន្យជួបបានមិនល្អទៅបាទក៏ប៉ុតអ្វីដែលខ្ញុំចង់និយាយនេះគឺគ្រាន់តែការដាស់តឿនបងប្អូនតែប៉ុណ្ណោះបាទចង់ដាស់តឿនបងប្អូនតែប៉ុណ្ណោះនៅពេលដែលបងប្អូនបានដឹងហើយនឹងពីបញ្ហាច្រើនបងប្អូនប្រយ័ត្នឲ្យបានច្រើនឧទាហរណ៍រឿងនេះបងប្អូនណាបងប្រុសគាត់អត់ដាស្គាល់ខ្ញុំទេពីឡាននេះបងប្អូនអត់បងប្រុសអត់ស្គាល់ខ្ញុំទេគាត់មានទំនុកចិត្តជាមួយខ្ញុំខ្លាំងមែនទែនដោយគាត់តម្លាក់លុយមួយចំនួនគាត់ឲ្យខ្ញុំធ្វើសាក់លេខឈ្មោះគាត់បាទចំណុចនេះមួយគាត់ទុកចិត្តខ្ញុំបាទគាត់ទុកចិត្តខ្ញុំគាត់មើលសាយឋានខ្ញុំគាត់ដឹងទីតាំងរបស់ខ្ញុំបាទហើយអ្វីដែលគាត់ទុកចិត្តគឺគុណភាពនិងតម្លៃសួរតាហេតុអ្វីបានខ្ញុំដាក់ឈ្មោះគាត់បានបាទខ្ញុំដាក់ឈ្មោះគាត់ហេតុផលតែមួយគឺខ្ញុំទុកចិត្តគាត់ទោះគាត់តម្លាក់លុយតិចតួចមែនតែខ្ញុំអាចមើលមនុស្សខ្ញុំមើលផលភាកបាទខ្ញុំមើលផលភាកមើលរបៀបរបបតាមអ្វីដែលខ្ញុំវិភាគឃើញអញ្ចឹងខ្ញុំមិនមែនទិញខ្ញុំមិនមែនលក់ទៅតាមការជោគវាសនាទេបាទទៅតាមវាសនាទេគឺខ្ញុំលក់គឺផ្ដោតទៅលើការទាញភ្ញៀវចង់ឲ្យភ្ញៀវមួយសុខចិត្តគឺខ្ញុំដាក់ឈ្មោះគាត់តែម្ដងក៏ប៉ុន្តែបាទអ្វីដែលជាទំនុកចិត្តរបស់គាត់គឺគាត់មានគ្រប់យ៉ាងខ្ញុំផ្ដល់ឲ្យគឺធ្វើឆ្លាក់លើឈ្មោះគាត់គាត់ចាយលុយលើយើងតែគាត់មានឈ្មោះលើសាលានសាលានឹងឆ្លាក់លែងតែម្ដងគឺຕົកឲ្យគាត់រយៈពេលណាមួយហើយគាត់ទុកចិត្តយើងដោយសារមិនដោយសារគាត់ទិញឡានបានពិតប្រាកដរាល់សកម្មភាពទាំងអស់គឺយើងមានវីដេអូឲ្យគាត់មើលគឺយើងផ្ដល់ទំនុកចិត្តយើងមិនបាននិយាយតែមាត់គឺយើងផ្ដល់ទំនុកចិត្តទាំងព្រមទាំងវីដេអូទាំងសកម្មភាពបងប្អូនណាអញ្ចឹងខ្ញុំរកឧទាហរណ៍ឡាននេះទេឲ្យបងប្អូនបានដឹងថាទំនុកចិត្តវាកើតចេញពីអញ្ចឹងគាត់ទុកចិត្តខ្ញុំខ្លាំងមែនទែនដោយសារតែយើងលក់ឡានពិតប្រាកដយើងមានទីតាំងពិតប្រាកដយើងមានឈ្មោះពិតប្រាកដយើងមានលេខពិតប្រាកដអញ្ចឹងហើយនេះគឺការឧទាហរណ៍ឲ្យបងប្អូនបានឃើញថាទំនុកចិត្តហើយច្បាស់លាស់គឺនៅចំណុចហ្នឹងបងប្អូនណា
អញ្ចឹងត្រឡប់មកវិញបងប្អូនណាការទិញដូររបស់យើងគឺសំខាន់ខ្លាំងមែនទែននៅពេលដែលយើងចាយលុយទៅចាយឲ្យត្រូវបាទទិញផលិតផលទិញឲ្យត្រូវកុំទិញខុសបងប្អូនណាកាលណាបងប្អូនទិញខុសគឺខុសហើយគឺបញ្ហាច្រើនណាស់អញ្ចឹងបងប្អូនទិញឡានឬបងប្អូនបានឡានហើយគឺកុំចង់បានបញ្ហាគឺទិញឡានគឺត្រូវមើលទីតាំងឲ្យបានច្បាស់លាស់មើលផលិតផលឲ្យបានច្បាស់លាស់ជាមួយនឹងទៀងទាត់ជាមួយនឹងអាស័យដ្ឋានអ្នកលក់តែអ្នកលក់ប៉ិតប្រកបទេបាទអ្នកលក់ខ្លាំងខ្លាយឬអ្នកលក់ប៉ិតបាទអងាយខ្លាយតែខ្លាំងខ្លាយតាបាទអរងាយគឺខ្លាចបំផុតគឺខ្លាចខ្លាញ់ខ្លាយបំផុតសំបីតែខ្ញុំហ្នឹងគឺខ្លាចបំផុតគឺខ្លាចខ្លាញ់ខ្លាយបាទបាទខ្លាចខ្លាញ់ខ្លាយមនុស្សខ្លាញ់ខ្លាយដូចការប៉ិតបាទមនុស្សការប៉ិតមិនដូចខ្លាញ់ខ្លាយបាទវាអញ្ចឹងបងប្អូនណាបាទអញ្ចឹងបងប្អូននៅក្នុងសង្គមយើងយើងត្រូវពិនិត្យវិច័យឲ្យបានច្រើននឹងការវិភាគការប៉ិតទៅគូក្បាលយើងឆ្លាតបងប្អូនបាទនៅពេលដែលយើងពិនិត្យវិច័យច្រើនទៅបាទវាចេញជាការគូផ្សំមួយឲ្យយើងចេញជារូបរាងមកអាចយើងវិភាគឃើញថាអ្នកនឹងខ្លាំងខ្លាយឬមិនខ្លាំងខ្លាយខ្លាំងតែបងប្អូនមិនបានធ្វើចំណុចនោះកាត់ឡើងបាទខ្លាំងតែបងប្អូនធ្វើការប្រហែសទេតែពុតគូក្បាលយើងបើសិនតែយើងយកមកប្រើយកមកវិភាគសល់វិចារគឺចេញរូបភាពពិតប្រាកដចេញមកឲ្យយើងមើលឃើញថាបងប្អូនបាទមនុស្សបោកនឹងមិនបោកមនុស្សខ្លាំងខ្លាយនឹងមិនខ្លាំងខ្លាយយើងមើលដឹងបងប្អូនណាបាទបាទយើងលក់ឡានដូចចឹងដែរបើសិនតែយើងមើលឃើញថាអ្នកលក់ខ្លាំងខ្លាយមិនខ្លាំងខ្លាយយើងមើលដឹងបងប្អូនណាបាទអ្នកលក់ពិតប្រកបនិងអ្នកលក់មិនពិតប្រកបបាទអ្នកលក់ពិតប្រកបគឺអ្នកលក់ស្រឡាញ់ម៉ួយស្រឡាញ់ភ្នៀវបាទអ្នកលក់ស្រឡាញ់ម៉ួយស្រឡាញ់ភ្នៀវរកប្រយោជន៍ភ្នៀវលក់តម្លៃធូរលក់របស់ល្អបាទលក់មិនលក់កណ្ដធម៌មិនលក់ផ្លូវបាទមិនលក់កិត្តិយសម៉ាត់ណាគឺម៉ាត់ហ្នឹងបងប្អូនណាបាទឡានស្អាតគឺស្អាតឡានស្ទើរគឺស្ទើរបាទខ្ញុំមិនថាយើងរកស៊ីដោយបាទយើងរស់នៅក្នុងសង្គមដោយគឺវាស្អាតលើការតាក់ទងនេះទាំងអស់បាទអាស្រ័យលើការរាប់អានរបស់យើងដែរបើសិនយើងរាប់អានខុសគឺខុសបាទរាប់អានជាមួយអ្នកលក់ខុសខុសដែរបាទបាទការប៉ិតទៅអ្វីដែលយើងចង់និយាយពេលនេះគឺឲ្យបងប្អូនបានប្រយ័ត្នមែនទែនលើការទិញរបស់បងប្អូននៅលើទីផ្សារបាទខ្ញុំជឿថាការទិញរបស់បងប្អូនគឺត្រឹមត្រូវទាំងអស់ក៏ប៉ុន្តែបើសិនយើងភ្លេចចំណុចណាមួយវានឹងអាចខុសដែរបងប្អូនណាបាទអញ្ចឹងយើងនិយាយជជែកគ្នាលេង4-10 នាទីនេះបាទចាប់ទុកថាយើងបានជជែកគ្នាលេងហើយយើងបានវីដេអូមើលលេងជាមួយនឹងឡាន B បាទជាមួយឡាន B ជាមួយឃ្លាំង B តើមានឡានស្អាតស្អាតមិនខ្លះឡានអីខ្លះអញ្ចឹងបងប្អូនណាបាទអូខេអញ្ចឹងងាយងាយទេបងប្អូនបាទងាយងាយទេបងប្អូនចង់បានឡានស្អាតស្អាតថ្មីថ្មីគឺមកឃ្លាំង B គឺអត់ខុសទេបាទអត់ខុសទេអូខេโอเคខ្ញុំបាទ B គឺมันមានអីច្រើនទៀតទេជាមួយនឹងការចែកនេះលេងជាមួយនឹងឡានបាទអញ្ចឹងបាទបងប្អូនមានចងល់ជាមួយនឹងផ្នែកឡានជាមួយឡានប្រុសបាទខ្ញុំអាចកនសាល់ជាមួយបងប្អូនដោយអត់គិតលុយទេបាទមិនថាឡានប្រុសទេពីមុនមកយើងលក់ឆ្អែតហើយស្អីក៏យើងលក់ដែរបាទ13ឆ្នាំហើយបងប្អូនអញ្ចឹងការឈរជើងរបស់យើងគឺច្បាស់លាស់ណាស់បាទច្បាស់លាស់ណាស់បង្រឹងគុណភាពបាទបងប្អូនគុណភាពបន្ធូរតម្លៃជូនបងប្អូនចែករំលែកគ្នាបងប្អូនណាបាទយើងរស់នៅមិនអាចថាយើងមិនចែករំលែកទេយើងត្រូវតែមានការចែករំលែកគ្នាទៅវិញទៅមកអូខេបងប្អូនអញ្ចឹងការនិយាយលេងការចែកលេងជាមួយបងប្អូនគឺមានតែប៉ុណ្្នឹងទេអូខេបាទនេះស្តុកថ្មីបងប្អូនផ្លេចរីវីយូជូនបងប្អូនទីស្តុកថ្មីណាស្តុកថ្មី010សូឡាដែលយើងធ្វើការរៀបចំរយៈពេល2-3ថ្ងៃនេះបាទលាងទឹកប៉ូលីគឺហើយថ្ងៃនេះដាក់តាំងលក់បានណាបងប្អូនណាបាទឡានស្អាតស្អាតមែនទែនបងប្អូនបាទ
ມັນស្អាតស្អាតមែនតើផេតសូឡាយើងមាន5 6គ្រឿងបងប្អូនហើយផ្សេងផ្សេងទៀតបងប្អូនណាបាទយើងមានប៉ុណ្ណាយើងលក់ប៉ុណ្ណឹងបាទយើងមានប៉ុណ្ណាយើងលក់ប៉ុណ្ណឹងបាទអំណាចលក់នៅលើដៃរបស់យើងរបស់ខ្លួនឯងផ្ទាល់អញ្ចឹងមានប៉ុណ្ណាលក់ប៉ុណ្ណឹងអត់យករបស់គេផ្សេងផ្សាយមកលក់ទេពិបាកណាមានប៉ុណ្ណាលក់ប៉ុណ្ណឹងអត់ឲ្យខូចមួយខូចជីវទេបាទជីវគឺជាអាយុជីវិតរបស់អាជីវកម្មរបស់ខ្ញុំបាទអរគុណច្រើនបងប្អូនបាទ